បាទសូមគោរពជម្រាបសួរពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់ជាទីគោរពបាទពីខ្ញុំបាទចរា CR សំណងទទួលមកការសាងសង់និងជួសជុលផ្ទះ25ខេត្តក្រុងបាទក្នុងខណៈថ្ងៃសៅរ៍ទី8ខែ11ឆ្នាំ2025នេះដែរខ្ញុំបាទក៏សូមមកបង្ហាញពីសកម្មភាពការងារលបងដីបន្តទៀតបាទនេះគឺជាលបងបែកខាងកើតបាទចំហៀងដីតែក្រុមជាងខ្ញុំបាទចាប់ដើមរៀបឥដ្ឋនិងចាក់ធ្នឹមដេញមកជាបណ្ដាបណ្ដាបាទប្រសិនបើពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់មានចំណាប់អារម្មណ៍សាងសង់លបងដីលបងផ្ទះបាទអាចតាក់ទងមកខាងក្រុមជាងខ្ញុំបាទបានបាទជាងរា CR សំណងទទួលមកការសំណងនិងជួសជុលផ្ទះ25ខេត្តក្រុងបាទបច្ចេកទេសគុណភាពនិងតម្លៃសមរម្យជូនពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់បាទបាទនេះគឺជារូបភាពធ្នឹមដែលយើងបានចាក់តភ្ជាប់មកពីខាងក្រោយបាទខាងក្រោយគឺប៉ែកខាងត្បូងសម្រាប់ការងារធ្នឹមលបងប៉ែកខាងត្បូងក្រុមជាងខ្ញុំបាទបានចាក់បេតុងធ្នឹមរួចរាល់ហើយអស់ហើយបាទជាកងក្រោយក៏សូមជូនពរពុកម៉ែអ៊ំពុំមីងបងប្អូនទាំងអស់មានសុខភាពល្អមានសុភមង្គលរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាបាទពីខ្ញុំបាទជារាសូមគោរពលាបាទ។